ទស្សនិកជនជាទីមេត្រីតើតោងតឹងព័ត៌មានកីឡាអន្តរជាតិមួយវិទៀតក្លឹបលីវើពូលក្រុងនឹងចំណាយទឹកប្រាក់ប្រមាណ60លានផោនក្នុងការទិញយកកីឡាករមកពីក្លឹប RB Leipzig ក្លឹបបាល់ទាត់ហុងក្រហមលីវើពូលក្រុងនឹងចំណាយទឹកប្រាក់ប្រមាណ60លានផោនទៅលើកីឡាករខ្សែបម្រើប្រយុទ្ធ Dominic Szoboszlai របស់ក្លឹប RB Leipzig នៅក្នុងការនាំមកកាន់លីកំពូលអង់គ្លេស Premier League នេះបើតាមប្រភព BBC បានឲ្យដឹងនាថ្ងៃទី1ខែកក្កដាឆ្នាំ2023ក្លឹបស្ថិតនៅក្នុងលីកកំពូលអង់គ្លេស Premier League បានប្រាប់ទៅកាន់ក្លឹបអាឡឺម៉ង់ RB Leipzig ថាពួកគេនឹងធ្វើឲ្យមានការដោះលែងកីឡាករ Dominic នៅក្នុងតម្លៃប្រមាណ 60.1 លានផោនដែលស្មើនឹងប្រមាណ54លានដុល្លារជាងគណៈកិច្ចពិភាក្សាមួយបានកើតឡើងរវាងភ្នាក់ងារតំណាងរបស់កីឡាករ Dominic និង Liverpool នៃការស្វែងរកជម្រើសខ្សែបម្រើមកពង្រឹងក្រុមរបស់ពួកគេកីឡាករ Dominic គឺជាកីឡាករម្នាក់ដែលរកបាន6គ្រាប់នៃការលេងបាន31លើកនៅ Bundesliga រដូវកាលមុនហើយបានបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន8ដងនាមជាកីឡាករម្នាក់ដែលផ្ទេរមកពីក្លឹប Red Bull Salzburg កាលពីឆ្នាំ2021ដោយសរុបមករកបាន20គ្រាប់ក្នុងការបង្ហាញខ្លួនបាន91លើកនេះក៏ជាការស្វែងរកបន្ថែមនៃជម្រើសខ្សែបម្រើកណ្ដាលរបស់ Liverpool ស្ថិតក្រោមការដឹកនាំដោយលោក Jurgen Klopp បន្ទាប់ពីយកបានកីឡាករ Mark Allister នៅក្នុងតម្លៃ35លានផោនមកពីក្លឹប Brighton សម្រាប់បុរសវ័យ22ឆ្នាំសញ្ជាតិ Hungary Dominic ជាកីឡាករអាចលេងបាននៅក្នុងទម្រង់ខ្សែប្រយុទ្ធនិងបម្រើបានរួមចំណែកជួយក្រុម RB Leipzig បញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ3នៃ Bundesliga 2022-2023 និងការឈ្នះពាន German Cup រដូវកាលមុន